អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបច្ចុប្បន្ននេះខ្ញុំនឹងឪពុកខណៈអុកសកលកញ្ញាអ៊ុននកូននៅថ្ងៃបុណ្យលោកឪពុកហ្វាដឺដេកាលពីថ្ងៃទី22មិថុនាឆ្នាំ2020ក្នុងការបង្ហាញខ្លួនលើឆាកតន្ត្រីហ្គែនស្បឹងរបស់ទូរទស្សន៍ PNN នឹងពីពិធីការនេះសុភៈក៏ស្ម័គ្របានដាក់ជាសំណួរថាតើសុភៈមានសារបែបណាចំពោះថ្ងៃបុណ្យលោកឪពុកសុភៈបានចាត់ទុកថានោះគឺជាសំណួរដ៏ចាក់ដោតមួយចំពោះរូបនាងហើយនាងយំខ្សឹកខ្សួនលើឆាកតែម្ដងដោយនាងនិយាយទាំងអួលដំកថាសម្រាប់ថ្ងៃនេះគឺជាថ្ងៃផ្ដល់ក្តីស្រឡាញ់ឲ្យពុករបស់នាងដែលមានតែបេះដូងនឹកនឹងការចងចាំប៉ុណ្ណោះ ប៉ុន្តែមានតែពុកនាងទេដែលជាវីរៈបុរសក្នុងបេះដូងរបស់នាងគ្រប់ពេលបញ្សុភ័ក្របន្តថាមិនដែលស្ដាយក្រោយដែលក៏ជាកូនរបស់ពុងហើយពុកនាងផ្ដាំថាធ្វើជាមនុស្សត្រូវតែចងចាំនិងសងគុណចំពោះអ្នកណាដែលធ្លាប់ជួយយើងនាងថាថ្ងៃដែលឪពុកនាងលាចាកលោកកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014នោះ ជាថ្ងៃដែលនាងឡើងច្រៀងកម្មវិធីឲ្យលោកគួចខេវិនហើយបើទោះជាដឹងថាគាត់មិនស្រួលតែនាងនៅតែមកច្រៀងព្រោះពុកនាងថាធ្វើជាមនុស្សត្រូវតែមានទំនួលខុសត្រូវភាពស្មោះត្រង់និងទំនុកចិត្តប៉ុន្តែដែលប្លែកនោះសុភាបែរជានិយាយធ្វើឲ្យពិធីករនិងពិធីការនីរួមទាំងអ្នករាំដែលឈរក្បែរនាងបាក់សក់ជ្រងគ្រប់គ្នានោះដោយនាងថា មនុស្សយើងគ្មានអ្នកណាជោគជ័យនោះទេតែបើមានជោគជ័យគឺតែមួយគត់គឺពេលដែលយើងស្លាប់នោះទើបជាថ្ងៃជោគជ័យហើយសុភាក៏ស្ម័គ្រដែលពូកែលេងសើចនោះលេងហ៊ានសោកសម្ដីជាមួយសុភាទៀនក្រោយតារាហងមាសផ្ដាំបែបនេះទស្សនិកជនចាប់អារម្មណ៍ផងដែរថា នៅថ្ងៃតែមួយនេះតារារួមត្រនំជាមួយបិសុភាគឺអ្នកនាងអុកសកុនកញ្ញាដែលរស់នៅបែកឪពុករបស់នាងលោកអុកប៊ូនីអរិយាពេល20ឆ្នាំទៅហើយនោះត្រូវបានលោកអុកប៊ូនីបញ្ចេញសារដល់គូឲ្យភ្ញាក់ផ្អើលបំផុតថាទោះកូនមិនស្គាល់ឪក៏ឪនៅតែចាំឈ្មោះកូនដែរព្រោះឪជាអ្នកដាក់ឲ្យសារបែបនេះរបស់ឪពុកសកុនកញ្ញាធ្វើឲ្យមហាជនជាច្រើនបានជជែកគ្នាហើយចាត់ទុកថា លោកប៊ូនីមានការតូចចិត្តតូចថ្លើមចំពោះតារាចម្រៀងល្បីល្បាញអុកសកុនកញ្ញាដែលមិនដាល់សួរនាំពីសុខទុក្ខលោកតាមទូរស័ព្ទឬតាមសារពិសេសនៅថ្ងៃបុណ្យលោកឪពុកនេះតែម្ដងលោកប៊ូនីក៏បានប្រាប់អ្នកយកព័ត៌មានយើងតាមទូរស័ព្ទដែរថាលោកពិតជាអន់ចិត្តមែនដែលកូនស្រីសកុនកញ្ញាបានផ្ដាច់ទំនាក់ទំនងជាមួយលោកជាឪពុកសូនឈឹងតែម្ដង លោកថាក្នុងនាមជាឪពុកទោះជាលោកចែកផ្លូវគ្នាជាមួយម្ដាយសកលកញ្ញា20ឆ្នាំក្តីប៉ុន្តែលោកនៅតែនឹករលឹកដល់កូនហើយលោកសប្បាយចិត្តណាស់ដែលឃើញកូនស្រីជោគជ័យនិងមានសុភមង្គលដោយសពថ្ងៃលោកប៊ូនីបន្តថាមិនចង់បានអ្វីពីកូនស្រីទេប៉ុន្តែលោកចង់ឲ្យកូនស្រីចេះសួរសុខទុក្ខឪពុកថាយ៉ាងណាហើយពុងសុខសប្បាយជាទេបើសិនជាលើបែបនេះលោកអស់ចិត្តហើយ គេក៏សម្គាល់ឃើញថាគ្រាន់តែនៅថ្ងៃបុណ្យលោកឪពុកនេះបិសុភាននិងអុកសកុនកញ្ញាមានរឿងផ្សេងគ្នាតាក់ទងនឹងឪពុករបស់ពួកគេអ្នកខ្លះបានសរសើរបិសុភាថាជាកូនកតញ្ញូនិងខ្លះទៀតមិនត្រូវបន្ទោសអុកសកុនកញ្ញាឡើយព្រោះថានាងប្រឹងតស៊ូរកលុយផ្គត់ផ្គង់គ្រួសារជិត20ឆ្នាំមកហើយក្រោយកំព្រាឪពុកប៉ុន្តែមកជាឋានមហាជនបានលើកឡើងថា ទោះជាឪពុកយ៉ាងណាក៏កូនមិនអាចកាត់ផ្ដាច់ទំនាក់ទំនងជាមួយបានដែរព្រោះពុកជាអ្នកផ្ដល់កំណើតឲ្យយើងហើយការគោរពមាតាបិតាគឺជាកុលបុត្រកុលធីតាគំរូក្នុងសង្គមជាតិផងដែរ